ជាជោគជ័យនៃការអនុវត្តមុខងារអប់រំយុវជនក្នុងកីឡាដែលបានផ្ទែឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌគឺអ s ្រ័យទៅលើការដឹកនាំគ្រប់គ្រងនិងការຈັດឆៃដោយមន្ត្រីភាពគុណភាពគណៈនាយកភាពនិងភាពស្អាតស្អំតែស្របមន្ត្រីទទួលបន្ទុកពិសកកម្មពិសេសនិងជាអនុប្រធានអជនត្រៃកោជោអបបានបញ្ជាក់ថាការផ្ទែមុខងារអប់រំយុវជនក្នុងកីឡាទៅឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌ គឺជាការបែងចែកឡើងវិញឲ្យបានច្បាស់លាស់នៅទូនីតិក្នុងការទទួលខុសត្រូវរវាងក្រសួងអប់រំយុវជននិងកីឡានិងរដ្ឋបាលក្រុងស្រុកខណ្ឌហើយភារកិច្ចនៃការអនុវត្តមុខងារអប់រំយុវជននិងកីឡានេះគឺអาศ័យទៅលើកិច្ចខិតខំប្រឹងប្រែងក្នុងការដឹកនាំការគ្រប់គ្រងនិងការຈັດចាយរបស់រដ្ឋបាលក្រុងស្រុកខណ្ឌនីមួយៗដោយមានដំណាលភារគុណភាពគណៈនាយភិបនិងភិបស្អាតស្អំ មានប្រសាសក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលសិក្ដីណែនាំស្ដីពីកលការបាយប័ណ្ណនិងនីតិវិធីសម្រាប់គ្រប់គ្រងចាត់ចែងនិងអនុវត្តមុខងារក្នុងវិស័យអប់រំយុវជននិងកីឡាដែលបានផ្ទេទៅឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌនៅរសៀលថ្ងៃទី12ខែមករាឆ្នាំ2024នៅសាលសន្និសិទ្ធបូកគោស្លាកខេត្តកំពតអាយុដមសកសិទ្ធិថាតីស្រតមន្ត្រីទទួលបន្ទុកបិសកកម្មពិសេស នឹងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបាយប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិបានលើកឡើងថាការផ្ទេមុខងារអប់រំយុវជននិងកីឡាទៅឲ្យរដ្ឋាភិបាលក្រុងស្រុកខណ្ឌទូទាំងប្រទេសត្រូវបានអនុវត្តពីខែមករាឆ្នាំ2024តទៅនេះការផ្ទេមុខងារអប់រំយុវជននិងកីឡាទៅឲ្យរដ្ឋាភិបាលក្រុងស្រុកខណ្ឌគឺជាការបែងចែកឡើងវិញឲ្យបានច្បាស់លាស់នៃទូរនីតិ នឹងការទទួលខុសត្រូវរវាងក្រសួងអប់រំយុវជននិងកីឡានិងរដ្ឋបាលក្រុងស្រុកខណ្ឌក្នុងគោលបំណងផ្តល់មុខងារនឹងការទទួលខុសត្រូវច្បាស់លាស់ឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌដែលជារដ្ឋបាលមូលដ្ឋាននៃគៀកចិត្តប្រជាពលរដ្ឋចូលរួមគ្រប់គ្រងចាត់ចែងនិងផ្តល់សេវាអប់រំយុវជននិងកីឡាជូនប្រជាជននៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យកាន់តែមានគុណភាពប្រសិទ្ធភាពតម្លាភាពកំណែនិយភាព បារីបាននឹងសមត្ថធិសង្គមអាយ៉ដោមទេស្ររដ្ឋមន្ត្រីបានគាំបញ្ជាក់បញ្ថែមថាក្នុងក្របខ័ណ្ឌនៃការផ្ទេមកងារអប់រំយុវជននិងកីឡានេះរាជរដ្ឋាភិបាលនឹងក្រសួងពែព័ន្ធបាននឹងកំពុងខិតខំបំពេញនូវលក្ខ័ណចាំបាច់នានាស្របតាមគោលការណ៍ដែលបានកំណត់ដោយច្បាប់និងលិខិតបទដ្ឋានគតិយុត្តដូចជាការផ្ទេនៅក្នុងធនធានភ្ជាប់នានាការរៀបចំឯកសារបច្ចេកទេស ការកំណត់ស្តង់ដារសេវាអប់រំនឹងការផ្ដល់ការបណ្ដុះបណ្ដាលជាដើមនេះគឺដើម្បីធានាឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌមានលទ្ធភាពគ្រប់គ្រាន់ក្នុងការចាប់ផ្ដើមអនុវត្តមុខងារទាំងនេះអាយ៉ាដោមទេស្រប់មន្ត្រីបានសង្កត់ធ្ងន់ថា ភាពជោគជ័យនៃការអនុវត្តមុខងារអប់រំយុវជននិងកីឡាដែលបានផ្ទេរឲ្យរដ្ឋបាលក្រុងស្រុកខណ្ឌទាំងនេះគឺអាស្រ័យទៅលើកិច្ចខិតខំប្រឹងប្រែងក្នុងការដឹកនាំនិងការຈັດចាយរបស់រដ្ឋបាលក្រុងស្រុកខណ្ឌនីមួយៗឲ្យត្រូវធ្វើឲ្យបានតាមលក្ខភាពគុណភាពគណនីយភាពនិងភាពស្អាតស្អំសូមបញ្ជាក់ថាក្រសួងអប់រំយុវជននិងកីឡា បាននឹងកំពុងផ្ទេបខ្លឹកអប់រំជាគ្រូបង្រៀនចំនួនប្រមាណជាង60000នាក់ទៅឲ្យរដ្ឋបាលក្រុងស្រុក111សេចក្តីណែនាំស្ដីពីគោលការណ៍បែបបទនិងនីតិវិធីសម្រាប់គ្រប់គ្រងចាត់ចែងនិងអនុវត្តមុខងារអប់រំយុវជននិងកីឡាក៏បានរីកចម្រំរួយរលនិងកំពុងរីកចម្រំបដងបដាលជាបណ្ដាបដាដល់មន្ត្រីថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធនានានៃរដ្ឋបាលក្រុងស្រុកខណ្ឌទូទាំងប្រទេសជាអាច កាមបណ្ដោះបណ្ដាលនៅខេត្តកំពតនាពេលនេះគឺជាកាមបណ្ដោះបណ្ដាលក្នុងដំបានទី2ដំបាននីរដីដែលមានសិកាកាមចូលរួមមកពីខេត្តចំនួន5គឺខេត្តកំពតខេត្តតកៅខេត្តប្រសិនុខេត្តកែបនិងខេត្តកុកកង